អរគុណប្រទេសជនឥឡូវយើងងាកមកចាប់អារម្មណ៍នឹងព័ត៌មានមួយទៀតបាទពាក់ព័ន្ធទៅនឹងវិស័យអប់រំវិញម្ដងដែលក្នុងនោះយើងចាប់អារម្មណ៍ឃើញថាបន្ទាប់ពីសេដ្ឋកិច្ចប្រទេសកម្ពុជាយើងមានការរីកចម្រើនប្រទេសយើងកាន់តែមានសុខសន្តិភាពនោះបាទវិស័យអប់រំក៏មានការរីកចម្រើនទៅតាមនឹងដែរបាទដែលក្នុងនោះគឺថាបាទអាណាព្យាបាលឪពុកម្ដាយរបស់សិស្សានុសិស្សគឺថាបានជំរុញឲ្យកូនរបស់គាត់គឺជាពិសេសកូនដែលបាទនៅកុមារណាបាទចាប់អារម្មណ៍រៀនភាសាអង់គ្លេសនិងភាសាចិនហ្នឹងគឺកាន់តែច្រើនយើងដឹងហើយថាឥឡូវនេះវិនិយោគិនពីបរទេសហ្នឹងកាន់ចូលមកប្រទេសកម្ពុជាកាន់ច្រើនជាពិសេសគឺក្រុមហ៊ុនចិនតែម្ដងបាទហើយអ្នករៀនភាសាចិនហ្នឹងបើថាចេះល្មមហ្នឹងគឺក៏អាចងាយរកការងារបានធ្វើដែរហើយប្រាក់ខែទៀតសោតហ្នឹងគឺបានច្រើនគួរសមដែរចា៎បាទហើយក្នុងនោះដែរគឺដើម្បីអបអរសាទរចំពោះភាពជោគជ័យរបស់បាទបងប្អូនសិស្សានុសិស្សដែលមានជាង300នាក់នៅក្នុងត្រីមាសទី1របស់សាលាអន្តរជាតិចុងអ៊ីងគឺថាបានរៀបចំនៅកម្មវិធីដែលមានឈ្មោះថា Open House បាទលើកទី1នៅសាខាឈូកមាសពោធិ៍ចិនតុងបាទកាលពីចុងសប្តាហ៍កន្លងទៅនេះហើយក្នុងកម្មវិធីនោះគឺថាគ្រប់សិស្សានុសិស្សទាំងអស់ដែលមានអាយុចាប់ពី2ឆ្នាំឡើងទៅគឺមានឱកាសអបអរសាទរនៅសមិទ្ធផលនិងភាពរីកចម្រើនរបស់ខ្លួនតាមរយៈការបង្ហាញសមត្ថភាពបាទជំនាញនិយាយភាសាចិនអង់គ្លេសយ៉ាងស្ទាត់ជំនាញនឹងការសម្ដែងសិល្បៈផ្សេងគួរឲ្យចាប់អារម្មណ៍ផងដែរហើយនៅក្នុងកម្មវិធីនោះក៏មានការចូលរួមពីលោកសេងវណ្ណរិទ្ធដែលជាអគ្គនាយកនៃសាលាអន្តរជាតិចុងអ៊ីងបាទនឹងពីសំណាក់បាទមាតាបិតាអាណាព្យាបាលសិស្សានុសិស្សផងដែរហើយនៅក្នុងនោះអ្វីដែលមានការចាប់អារម្មណ៍ខ្លាំងពីមាតាបិតាសិស្សហ្នឹងគឺការសិក្សានៅកម្មវិធីសិក្សា3ភាសាគឺចិនបាទអង់គ្លេសនិងខ្មែរតែម្ដងហើយព្រមទាំងកម្មវិធីសិក្សាផ្សេងទៀតបាទជាពិសេសគឺភាសាចិនក្រៅម៉ោងដែលមានការចាប់អារម្មណ៍ច្រើនពីសំណាក់សិស្សានុសិស្សដែលមានការជំរុញលើកទឹកចិត្តពីអាណាព្យាបាលរបស់ពួកគាត់ឥឡូវយើងទៅទស្សនាការលើកឡើងរបស់បាទលោកបាទគឺលោកសេងវណ្ណរិទ្ធដែលជាអគ្គនាយកនៃសាលាអន្តរជាតិចុងអ៊ីងបន្តិចបាទយើងផ្ដោតទៅលើកម្មវិធីសិក្សាចំណេះទូទៅ3ភាសាយើងនឹងបណ្ដុះបណ្ដាលសិស្សានុសិស្សរបស់យើងឲ្យខ្លាំងពូកែទៅលើជំនាញទំនាក់ទំនងដែលជំនាញទំនាក់ទំនងនោះគឺគាត់មានជំនាញភាសាអង់គ្លេសចិនដោយត្រឹមតែរយៈពេល1ឆ្នាំឬយ៉ាងយូរ2ឆ្នាំគាត់អាចនិយាយស្ទាត់ជំនាញដូចជនជាតិដើមកំណើតអញ្ចឹងហើយទី2យើងផ្ដោតទៅលើជំនាញបច្ចេកវិទ្យាសម័យទំនើបដូចបងដឹងស្រាប់ហើយថាសម័យនេះមនុស្សចេះត្រឹមភាសាអត់ទាន់ខ្លាំងទេដល់ទៅគាត់ចេះជំនាញបច្ចេកវិទ្យាបន្តិចទៀតrobot ជាមួយនឹង AI និងជំនួសមនុស្សអញ្ចឹងសម័យនេះគឺសម័យបច្ចេកវិទ្យាសម័យដែលគេប្រើម៉ាស៊ីនជំនួសមនុស្សហើយទី3ពេលដែលគាត់មានជំនាញទំនាក់ទំនងខ្លាំងពេលដែលគាត់មានជំនាញបច្ចេកវិទ្យាខ្លាំងគឺជំនាញមួយទៀតដែលมันអាចអត់បានគឺជំនាញភាពជាអ្នកដឹកនាំ